ហើយ200ឆ្នាំ200ឆ្នាំហើយបើខ្ញុំកើតមកឃើញទៅនៅនឹងដែរអើសម្រាប់ដាក់អីដែរលោកពូនេះពីដើមយើងដាក់ត្បូងដាក់អីនៅក្នុងនោះឥឡូវគឺសម្រាប់ស្រែរកធាតនៅលើព្រះអញ្ចឹងបាទទឹកទៀវវិញចូលមកដល់កលភូមិគេយកពីភូមិយកមកត្រកលអូអញ្ចឹងគេរត់ថ្ងៃនេះគឺប្រទេសភូមិមាគេមកថែរសារយ៉ាងបាទគេមកថែរសារបស់គេនេះគេអ្នកមកឡោមអីទៅបងគាត់គេរបស់យើងមានទីម៉ងអញ្ចឹងបានសេចក្តីថាប្រហែលជាពីមុនភូមិមាទឹកដីដល់ហ្នឹងអត់ដល់ទេតែនៅជនជាតិគេវាមកនៅដីយើងកសាងបាទលួចធ្វើត្បូងនៅដីយើងហ្នឹងគេកសាងអូតែហ្នឹងយើងខ្មែរយើងអត់មានទេអានេះគេហៅស្អីគេពូនិយាយច្បាស់តែដីហ្នឹងមែនទេមិនចាយដីអានេះចាយដីប៉ុន្តែភូមិមានដឹងគេហៅអីមិនទេបាទតែយើងតែហៅចាយដីហើយលោកពូមានដឹងថាវត្តហ្នឹងកសាងតាំងឆ្នាំណាដឹងទេប៉ុន្តែគាត់ដឹងថា200ឆ្នាំមានដឹងខ្លះខ្លះដែរប្រវត្តិខ្ញុំមិនស្គាល់ខ្លះអញ្ចឹងហ្នឹងបាទព្រោះខ្ញុំនៅផ្ទះខ្ញុំនៅបងស៊ូបាទជម្រាបសួរបងប្អូននៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាបណ្ដាញសង្គម YouTube ផងដែរបាទថ្ងៃនេះខ្ញុំបាទពិសានបានមកដល់ក្រុងប៉ៃលិនបាទប៉ៃលិននេះគឺឡើងមកដល់លើភ្នំភ្នំគឺភ្នំយ៉ាតបាទនេះគឺជាភ្នំយ៉ាតប៉ៃលិនបាទហើយឥឡូវនេះឡើងដល់លើកំពូលនេះតែម្ដងហើយយ៉ាងណានោះសូមបងប្អូនតាមដាននៃคลิปវីដេអូរបស់ខ្ញុំបាទដែលមើលឃើញភាពអស្ចារ្យនៃលើភ្នំយ៉ាតហ្នឹងអាយ៉ាងណានោះបងប្អូនអាចតាមដានជាមួយខ្ញុំដូចតទៅបាទអរគុណបាទបាទនេះគឺជាទិដ្ឋភាពមួយដែលគួរឲ្យអស្ចារ្យណាស់បាទភ្នំយ៉ាតប៉ៃលិនបាទអំសៃសំសួរតិចបានទេអ៊ំអើពួកខ្ញុំណាស់ម្នាក់មកពីភ្នំពេញខ្ញុំចង់សួរអ៊ំតិចមកអ៊ំចង់សួរថារូបទីហ្នឹងឈ្មោះអីលោកតាលោកតាក្រហមកលោកតាក្រហមកហ៎ចាហើយចែកដីនេះអ៊ំចែកដីរកធាតរកធាតចាព្រះហើយមែនទេចាទឹកធាតសម្រាប់បូជាព្រះពុទ្ធហ្នឹងចាហើយអ៊ំមានដឹងប្រវត្តិប្រវត្តិហ្នឹងប្រហែលឆ្នាំហើយអ៊ំមានយូរហើយហ៎ចាអាចចាក់ដីនេះមិនដឹងប្រមាណដែរចាក់ដីនេះយូរហើយមិនឡូឡាទេពីរយឆ្នាំទៀតបងចាយូរហើយអូចាមិនមានណាគុំមានគេកសាងយូរយ៉ាងគេមកជួសជុលថ្មីដែរបងអាផែនដីនេះអាចចាក់ដីនេះផែនណាអ្នកកសាងបោះគុំមានគុំមានគុំជិតកលាអញ្ចឹងចឹងជិះភូមិមកកសាងស្រុកយើងវិញសាលាគាត់មកនៅតំបន់នេះមុនដំបូងទេ
កលាស្អីគេពូជាកលាសង្គមភេតិចរបស់ពុំមានមកនៅនឹងបាទអញ្ចឹងបានស្អីថាវាកសាងទុកនឹងកសាងគ្រប់វត្តឲ្យតែមានចែកដីគឺគ្រប់វត្តអូអញ្ចឹងបានតែឃើញមកចែកដីនេះខ្មែរយើងអត់មានទេអាហ្នឹងបាទមានតែយើងទៅខាងលិចហ្នឹងមែនមានតែទៅខាងលិចហ្នឹងទេបាទហើយម៉ាត់ប្រហែលឆ្នាំហើយ200ឆ្នាំ200ឆ្នាំហើយបើខ្ញុំកើតមកឃើញទៅនៅនឹងដែរអាសម្រាប់ដាក់អីដែរលោកពូនេះពីដើមយើងដាក់ត្បូងដាក់អីនៅក្នុងហ្នឹងឥឡូវគឺត្រូវការត្រូវរកភាពនៅលើអញ្ចឹងបាទជំទាវមិនចូលមកដល់កលភូមិគេយកពីភូមិយកមកត្រកងអូអញ្ចឹងគេរត់ថ្ងៃហ្នឹងគឺប្រទេសភូមិមានគេមកថែរសារយ៉ាងបាទគេទៅមកថែរសារបស់គេនេះគេអ្នកមកឡោមអីទៅបងគេបងយើងមានជាម៉ងអញ្ចឹងបានសេចក្តីថាប្រហែលជាពីមុនភូមិមានទឹកដីដល់ហ្នឹងអត់ដល់ទេតែនៅជុំជាតិគេវាមកនៅដីយើងនេះកសាងបាទមួយធ្វើត្បូងនៅដីយើងហ្នឹងគេកសាងអូតែហ្នឹងយើងខ្មែរយើងអត់មានទេអានេះគេហៅស្អីគេពូនិយាយច្បាស់តែដីហ្នឹងហ្មងចាយដីអានេះចាយដីបងពុំមានឡើងគេហៅអីមិនទេបាទតែយើងតែហៅចែកដីហើយលោកពុំមានដឹងថាវត្តហ្នឹងកសាងតាំងឆ្នាំណាអត់ដឹងទេតែគាត់អត់ដឹងដល់200ឆ្នាំមានដឹងខ្លះខ្លះដែរប្រវត្តិខ្ញុំទៅខ្លះអញ្ចឹងហ្នឹងបាទខ្ញុំនៅផ្ទះខ្ញុំនៅបនស៊ូអូខ្ញុំលើកទី1នេះមកនេះអរគុណណាស់ពុំបាទបាទតែនេះគឺចាស់ដីបាទតែគឺភូមិវាគាត់មកធ្វើតាម4កសាងប្រហែល400ឆ្នាំមុនណោះបាទបាទនេះបាទនេះគឺជាពហិបាទអូបាទពូបងកុំបងបាទនេះគឺជាទិដ្ឋភាពបាទខ្ញុំដើរជុំវិញតាមនោះបាទបាទនេះនៅពីខាងនេះម្ដងបាទបាទហើយពញានេះខាងលើប្រក់ដំបូលដូចមានអាយក្រេតបាទបាទតូចធំៗណាស់បាទThank you.
ទីតុងធំធំមកបាទនឹងគូប៉ណ្ណាណៃបាទដោយនៅសុកសុកយើងតុងតុងតុងទេបាទបាទនេះគឺជាប្រាសាទទ្វារ8បាទបាទជុំវិញបរិវេណប្រាសាទបាទសិទ្ធរូបព្រះអង្គបាទបាទអរគុណបងប្អូនដែលបានទស្សនានៅវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចចុច Subscribe Channel ខ្ញុំបាទពិសវ័នពិសវ័ន PS នឹងទទួលបានព័ត៌មានគ្រប់ទិសទីបាទនៃប្រទេសកម្ពុជាយើងបាទនេះប្រាសាទទ្វារ8ទិសបាទ